ឡាជាអសួស្តីអមិត្តភ័ក្ដិ Facebook និងមិត្តភ័ក្ដិជាក់ស្ដែងទាំងអស់អអ្នករៀនទាំងអស់លើខ្ញុំឡាយអាដាមស្មីត Free អាដាមស្មីតអ Free Cool អគ្រឹះអមិននឹងយូរដោយសារខ្ញុំទំថតចប់អហើយដល់ចឹងទៅអថតមិនទាន់ចប់ទេប៉ុន្តែប្រឈប់សិនមិញចឹងវាយឺតម៉ោងសួស្តីច័ន្ទឧត្តមចឹងខ្ញុំអានឲ្យប៉ុណ្ណេះមុនអានឲ្យខ្ញុំប្រាប់ពីសភៅនេះបន្តិចអរអ្នកណាចង់ចេះវិជាសាស្ត្រសេដ្ឋកិច្ចគឺអគួរតែរៀនសភៅនេះគឺជាវិជាសាស្ត្រសេដ្ឋកិច្ចមួយដ៏ធំហើយអនៅលើផែនដីនេះខ្ញុំគិតថាអត់មានអ្នកណាពូកែជាងអាដាមស្មីតទៀតទេអមានក្តាប់អ្នកប្រាជ្ញទេគឺកពូលម៉ែឪអ្នកប្រាជ្ញខាងសេដ្ឋកិច្ចនៅលើលោកនេះតាំងកើតមនុស្សលើផែនដីមកដល់ឥឡូវខ្ញុំគិតថាទៅរាប់លានឆ្នាំទៀតក៏គ្មានណាប្រហែលប្រកែកលើអស្មិតដែរគាត់សពើនេះចេញនយោបាយរដ្ឋមន្ត្រីតាមរដ្ឋអាដាមស្មិតតសាលាខ្ញុំធ្លាប់ប្រាប់ឲ្យរឿងហ្នឹងអស្មិតគឺជាមនុស្សសាមញ្ញស្លៀកពាក់ហូបចុកដើរអង្គុយដូចគេធម្មតាអត់ចេះធ្វើរឹកធំទេគេមានដឹងថាគាត់អ្នកប្រាជ្ញណាគូគូដូចគ្នាមើលគាត់ដូចមនុស្សធម្មតាហ្នឹងប៉ុន្តែហើយសពូនេះចេញផ្អើលដល់នាយករដ្ឋមន្ត្រីផ្អើលដល់ប្រទេសទាំងមូលហើយនាយករដ្ឋមន្ត្រីតាមរកគាត់ថ្ងៃមួយគេរៀបពិធីទទួលគាត់គាត់មកក្រោយគេនាយករដ្ឋមន្ត្រីឈ្មោះភិតដល់គាត់មកក្រោយគេមកដល់គេងើបឈរទទួលគាត់ទាំងនាយករដ្ឋមន្ត្រីហើយគាត់អង្គុយនាយករដ្ឋមន្ត្រីសុំឲ្យគាត់អង្គុយគាត់ថាគាត់អត់អង្គុយទេឲ្យនាយករដ្ឋមន្ត្រីអង្គុយមុនអឺឲ្យគាត់នាយករដ្ឋមន្ត្រីអង្គុយមុនបានគាត់អង្គុយហើយនាយករដ្ឋមន្ត្រីភិតថាឲ្យលោកអង្គុយមុនព្រោះលោកជាអ្នកប្រាជ្ញរបស់ខ្ញុំដើម្បីសម្ដែងការគោរពប៉ុនស្មីតត្រូវគេមើងងាយអស់ចិត្តហើយព្រោះមនុស្សសាមញ្ញនឹងមានអណាដឹងថាអ្នកប្រាជ្ញធ្វើធម្មតាធម្មតានឹងសេងទូចអរគុណដល់ធម្មតាដល់ពេលនាយករដ្ឋមន្ត្រីតាមរហូតដល់សាលាផ្អើលឆុលពេញសាលាតាមនឿដែលគេធ្លាប់មើងងាយហើយឥឡូវទៅជាអ្នកប្រាជ្ញធំផុតលេខលើខាងសេដ្ឋកិច្ចសេងសុងសុស្ដីជាងសម្រាប់បងប្អូនយើងចង់ចេះវិជាសាស្ត្រសេដ្ឋកិច្ចគឺសភៅទាំងមូលហ្នឹងហើយគួរកុំចំណាយពេលច្រើនទៅលើរឿងផ្សេងៗចំណាយពេលរឿងណាជុកខួរក្បាលយើងព្រោះសភៅមានច្រើនណាស់អប៉ុន្តែសភៅណាដែលមិនឲ្យយើងខ្ជះខ្ជាយពេលវេលាអខ្ជះខ្ជាយព្រោះសភៅខ្លះអានហើយខ្ជះខ្ជាយពេលវេលាសភៅខ្លះអានហើយជប់ខួរយើងហ្មងអញ្ចឹងអញ្ចឹងខ្ញុំអានតែម្ដងតែខ្ញុំឲ្យគូលគ្រឹះគ្រឹះហើយខ្ញុំ convert ចូល website kuitv.com ហ្នឹង www.kuitv.com យើងនឹងចូលមើលហ្នឹងទៅអ្នកសុស្ដីមេនត្រីសឹមបាទ
បងប្អូនណាដែលអត់បានមើលផ្ទាល់ live ផ្ទាល់ហ្នឹងសូមចូលមើល website ខ្ញុំ www.kuoytv.com មិនឃើញទេជើងខ្ញុំអានតែម្ដងចំណងជើង The World of Nation ទ្រព្យសម្បត្តិរបស់ប្រជាជាតិខ្ញុំប្រែសម្រួលចំណងជើងបន្តិចពាក្យថាទ្រព្យអមួយទ្រព្យរបស់គ្រួសារមួយទ្រព្យរបស់ក្រុមហ៊ុនមួយទ្រព្យរបស់ប្រជាជាតិមានគ្រឹះរបស់វារូបមន្តស្នូលដែលធ្វើឲ្យប្រជាជាតិមួយមួយទៅជាប្រជាជាតិមានមានប្រជាជាតិខ្លាំងខ្លាំងមានគ្រឹះរបស់វាហើយក៏រូបមន្តហ្នឹងក៏យើងយកមកប្រើក្នុងក្រុមហ៊ុនរូបមន្តហ្នឹងយកមកប្រើក្នុងគ្រួសារដែរអញ្ចឹងមើលមកព្រះគ្រួសារតាមពិតគ្រួសារហ្នឹងគឺជាក្រុមហ៊ុនមួយមួយហើយក្រុមហ៊ុនដបងដបងហ្នឹងអញ្ចឹងតែយើងមើលមិនយល់តាមពិតគ្រួសារយើងរត់រອບលៀនគ្រួសារពេញកម្ពុជាហ្នឹងគឺជាក្រុមហ៊ុនមួយមួយហើយបើយើងមានការសិក្សាទៅយើងនឹងមើលឃើញធ្លុះរឿងហ្នឹងថាគ្រួសារយើងគឺជាក្រុមហ៊ុនមួយអញ្ចឹងហើយយើង convert អាហ្នឹងពីប្រជាជាតិមកដល់ក្រុមប្រទេសមើលមកផ្លេតគឺជាប្រទេសតាមពិតគឺជាក្រុមហ៊ុនយៈមួយមើលមកផ្លេតជានគរជារដ្ឋតាមពិតជាក្រុមហ៊ុនមួយបាទឌួងឆវ័នជំរាបសួរអញ្ចឹងនគរក៏ជាក្រុមហ៊ុនក្រុមហ៊ុនអីជិនក៏ជាក្រុមហ៊ុនគ្រួសារជាក៏ជាក្រុមហ៊ុនក៏ convert វាថាអរគុណសរឿនខាត់សរឿនបាទហើយខ្ញុំអានតែម្ដងហើយអានេះទ្រព្យសម្បត្តិប្រជាជាតិគឺធ្វើម៉េចប្រជាជាតិមួយមានទ្រព្យសម្បត្តិជាងក្រុមហ៊ុនមួយមានទ្រព្យសម្បត្តិជាងគ្រួសារមួយមិត្តមានទ្រព្យសម្បត្តិហើយមានទ្រព្យសម្បត្តិវាមិនជាតកើតឯងឯងដល់យើងជប់វាជាងដល់បកើតរូបមន្តជប់ហើយសពើទាំងមូលនេះគឺបកើតរូបមន្តជប់ទ្រព្យសម្បត្តិប្រជាជាតិទ្រព្យសម្បត្តិក្រុមហ៊ុនទ្រព្យសម្បត្តិគ្រួសារមានទៀនជាវិជ្ជាសាស្ត្រសេដ្ឋកិច្ចដ៏អស្ចារ្យលើលោកនេះអ្នកណាមិនល្បីអាដាមស្មីតឥឡូវ introduction and plan of the world អារម្មណ៍កថាឲ្យនឹងប្លង់សិភៅ The annual labor of every nation is the fund which originally supply it with all the necessary and conveniences of life whichIt annually consumed and which consists always either in the immediate produce of that labor or in what is processed with that produce from other nations. ប្រែមកថាសុស្ដីលក្ខណាពលកម្មប្រចាំឆ្នាំរបស់គ្រប់ប្រជាជាតិទាំងអស់គឺជាមូលនិធិដែលមាន origin មានន័យថាមានប្រភពដើមផ្គត់ផ្គង់ទៅឲ្យប្រជាជាតិនោះនៅរាល់ទំនិញដែលចាំបាច់ហើយនឹងដែលសុខស្រួលសម្រាប់ជីវិតដែលប្រជាជាតិនីមួយនីមួយប្រើប្រាស់ជាប្រចាំឆ្នាំហើយដែលជានិច្ចកាលរួមមានទាំងជាផលិតផលដែលបង្កើតឡើងក្នុងស្រុកដែលចេញពីពលកម្មរបស់ប្រជាជាតិនោះឬក៏
ផលិតផលដែលត្រូវបានទិញដោយផលិតផលរបស់ប្រជាជាតិនោះពីប្រជាជាតិដទៃទៀតពេជ្រពិសីជំរាបសួរអានេះខ្ញុំប្រែលើខ្ញុំសម្រាយឲ្យសួរស្ដាប់ផលិតប្រជាជាតិមួយមួយប្រជាជាតិមួយមួយមានន័យថានៅប្រទេសកម្ពុជាជាប្រជាជាតិមួយថៃជាប្រជាជាតិមួយយួនជាប្រជាជាតិមួយអាល្លឺម៉ង់ចិនរុស្ស៊ីជប៉ុនពេញផែនដីនឹងដោះប្រជាជាតិមួយមួយវិញខ្លួនចង់និយាយចឹងហើយប្រជាជាតិមួយមួយហ្នឹងមានពលកម្មប្រចាំឆ្នាំតាមពិតពលកម្មរងថ្ងៃហ្នឹងរងអាទិត្យរងខែប៉ុន្តែអាដាមស្មីតយកប្រចាំឆ្នាំយកមកបិទបញ្ជីប្រចាំឆ្នាំធ្វើជាពលកម្មរបស់ប្រជាជាតិដល់គិតពេលវាអត់កំណត់ទេប៉ុន្តែអតិទេពឲ្យអត់កំណត់ទេប៉ុន្តែអាដាមស្មីតឲ្យយើងជឿថាបិទបញ្ជីប្រចាំខែជឿថាបិទបញ្ជីប្រចាំឆត្រីមាសឆមាសឆ្នាំជំរាបសួរងួតថងបាទមិនតន់ញ៉ាំហងខ្ញុំទំថតវីដេអូទម្លាក់ឲ្យគ្នាយើងនឹងខ្ញុំទំថតឲ្យមិញហើយចុះមកឡាយឲ្យយើងទៀតសិនឡាយឲ្យបានញ៉ាំអរគុណច្រើនអញ្ចឹងអាដាមស្មីតយកឆ្នាំរយៈពេលកាត់ពេលជាឆ្នាំធ្វើជាគោលថារាល់គ្រប់ប្រជាជាតិទាំងអស់ហ្នឹងមួយឆ្នាំម្ដងមួយឆ្នាំម្ដងហ្នឹងធ្វើពលកម្មប្រចាំឆ្នាំអញ្ចឹងដូចខ្ញុំបញ្ជាក់ថាយើងធ្វើរងថ្ងៃហ្នឹងតាមវត្តធ្វើរកសប្ដាហ៍រកខែឆមាសហ្នឹងត្រីមាសឆមាសហ្នឹងប៉ុន្តែយើងកំណត់ជាឆ្នាំវិញដល់យកឆ្នាំធ្វើជាអត្រាពលកម្មប្រចាំឆ្នាំហើយពលកម្មប្រចាំឆ្នាំធ្វើអីគឺបង្កើតផលិតផលគ្រប់ប្រជាជាតិទាំងអស់លើភពផែនដីនេះគឺសិតអញ្ចឹងទាំងអស់ប្រើប្រាស់ពលកម្មរបស់ប្រជាជាតិ7SN អរគុណអញ្ចឹងប្រជាជាតិគ្រប់ប្រទេសប្រជាជាតិហ្នឹងប្រើមនុស្សក្នុងរដ្ឋប្រើមនុស្សក្នុងនគររបស់ខ្លួនជាពលកម្មរបស់មនុស្សក្នុងនគរក្នុងរដ្ឋហ្នឹងដើម្បីផលិតទំនិញផលិតអាហារចង់និយាយចឹងហើយប្រចាំឆ្នាំគាត់ចង់និយាយចឹងរាល់ប្រជាជាតិសឹងចឹងទាំងអស់ហើយអានឹងគាត់ថាផលិតរបស់អីរបស់ដែល necessary ដែលចាំបាច់ស្អីចាំបាច់ជីវិតត្រូវការចាំបាច់ខ្វះអត់បានហើយអាផលិតរបស់ពីរយ៉ាងទី1អាចាំបាច់អាទី2អាសុខស្រួលស្អីដែលចាំបាច់អាណាខ្វះអត់បានអានឹងចាំបាច់អាណាដែលសុខស្រួលអានឹងវាអត់ចាំបាច់ទេអត់ក៏បានដែរប៉ុន្តែធ្វើឲ្យជីវិតសុខស្រួលអានឹងភាគច្រើនទៅលើទំនិញហើយប្រជាជាតិមួយមួយនឹងប្រើកម្លាំងមនុស្សនឹងប្រព្រឹត្តគោះហ្នឹងហើយប្រចាំឆ្នាំចង់និយាយថាអញ្ចឹងហើយអានឹងគឺជាមូលនិធិគឺជាមូលនិធិយើងដែលលើពាក្យហ្នឹងហើយប្រែមកថាលុយតាមពិតទំនិញហ្នឹង convert វាឲ្យមកជាគណនីគឺជាលុយ
លុយនឹងគឺជាអ្នកពជាមកមនុស្សអ្នកកោះផែនដីអ្នកចេញទំនិញនឹងហើយជាប្រចាំឆ្នាំជាប្រព្រឹត្តទៅរាល់ឆ្នាំប្រព្រឹត្តអញ្ចឹងអានឹងអាដាមស្មីតគាត់ចង់ថាអញ្ចឹងហើយប្រជាជាតិនឹង see consume see ប៉ុន្តែបើប្រុសស្ដាប់ហៅថាហូបពិសាញ៉ាំអឺអរគុណច្រើនងួនថងអញ្ចឹងអកម្ពុជាអញ្ចឹងស៊ីផលិតផលហ្នឹងខុនស៊ូមបែរថាអញ្ចឹងបើសាំងស៊ីសាំងឡានស៊ីសាំងបើប្រជាជាតិហ្នឹងយើងអឺស៊ីទំនិញប៉ុន្តែយើងហៅឲ្យវាប្រុសឲ្យវាថ្លៃធ្នោថាពិសាទំនិញហូបទំនិញហ្នឹងជាប្រចាំឆ្នាំអញ្ចឹងមួយឆ្នាំអស់ប្រហែលអាហ្នឹងចង់ថាអញ្ចឹងហើយអឺអាទំនិញហ្នឹងវាមាន2បែបទំនិញហ្នឹងវាមានទំនិញដែលប្រជាជាតិខ្លួនឯងនឹងកោះបានហើយនឹងទំនិញដែលប្រជាជាតិដទៃទៀតកោះបានអឺពីផលិតផលអឺផលិតផលហ្នឹងយើងនិយាយ produce ជាវាខុសពី product ផលិតផលដល់ produce ផលិតផលសរុបរបស់ប្រជាជាតិអាហ្នឹងភាសាអង់គ្លេសវាមានន័យចឹងយើងច្រើនលើពាក្យ product គឺផលិតផលអឺ product អឺអអអរគុណឆៃអូខេអឺមនុស្សទូទៅយល់ថា product អានឹងត្រូវឯប៉ុនកលអង់គ្លេសកាលណាប្រើ product ផលិតផលមួយប៉ុន្តែកាលណាប្រើ produce ផលិតផលសរុបចង់ថាចឹងលើប្រជាផលិតផលសរុបរបស់ប្រជាជាតិចិញ្ចឹមមនុស្សមកប្រជាជាតិនឹងជាសរុបចំនិយាយចឹងហើយផលិតផលហ្នឹងវាកោះចេញពីប្រជាជាតិហ្នឹង1កោះចេញពីប្រជាជាតិហ្នឹងប្រើកម្លាំងពលកម្មរបស់ប្រជាជាតិហ្នឹងដើម្បីកោះអាហ្នឹង1ទៀតគឺយើងកោះអត់បានគឺយើងដឹកផលិតផលសរុបផលិតផលពីប្រជាជាតិដទៃទៀតយកមកឲ្យគុតផ្គងប្រជាជាតិខ្លួនអញ្ចឹងដោយយើងបើយើងមិនដឹកយើងមកគុតគង់ឯងយើងមានអីប្រើប្រាស់អញ្ចឹងយើងដឹកប៉ុន្តែអាដាមស្មីតជំនឿជាតិអង់គ្លេសប៉ុន្តែដើមកំណើតតាមញោមចាំភ័យជាស្កុតឡែនព្រោះអង់គ្លេសជាសាររាជាណាចក្រផ្គុំដោយប្រទេស4 5បញ្ចូលគ្នាដែលយើងហៅថា UK the United States of Kingdom សារាជាណាចក្រអង់គ្លេសផ្គុំចេញពី England Norway England Wales Echo Scotland និង Irish ចេញពី5រាជាណាចក្រ5រាជាណាចក្រគឺ5នគរផ្គុំគ្នាចេញជាចក្រភពអង់គ្លេសមួយហើយដែលយើងហៅថា Adam Smith គឺជាជនជាតិអង់គ្លេសប៉ុន្តែរស់ឫសគល់គាត់ទៅគឺជាជនជាតិ Scotlandតែ Scotland នឹងខ្ញុំនៅចាំព្រែលព្រែលនេះដោយសារខ្ញុំវាអត់ពេលច្រើនដើម្បីស្រាវជ្រាវអានតែតាមខ្ញុំចាំគឺ Scotland តែយើងហៅរួមគឺអង់គ្លេសអរគុណសុខុនហុយអរគុណកឹមហួរចឹងខ្ញុំរកចំណុចសង្ខេបឲ្យយើងស្រួលយល់មិញខ្ញុំប្រែ
ប្រែឲ្យខ្ញុំស្រាយខ្លះៗឲ្យខ្ញុំស្រួលស្ដាប់ហើយឥឡូវខ្ញុំហៅចំណុចសង្ខេបឲ្យគួរឲ្យវាស្រួលចោះគួរចងចាំដល់យើងចងចាំបានវារះចេញជាពលឺពីក្នុងគួរទៅអញ្ចឹងចំណុចចង់និយាយថាអាដាមស្មីតចង់និយាយរឿងទី1ប្រជាជាតិ1ទី2ពលកម្មរបស់ប្រជាជាតិ1ទី3ពលកម្មនឹងកោះផលិតផលរបស់ប្រជាជាតិរៀងខ្លួនទី4អាដាមស្មីតចង់ថាយកមកផ្គត់ផ្គង់របស់ប្រជាជាតិរៀងខ្លួនពីព្រោះប្រជាជាតិរៀងខ្លួនត្រូវ consume ត្រូវ see ឬត្រូវ hope ត្រូវបរិភោគនៅផលិតផលសរុបនឹងជាប្រចាំឆ្នាំមួយឆ្នាំដងឆ្នាំដងហើយទី5ចំណុចទី5គឺអាផលិតផលហ្នឹងគឺយកជាផលិតផលកោះចេញពីប្រជាជាតិហ្នឹងផងជាផលិតផលដឹកយកមកពីប្រជាជាតិដទៃផងយកមកគុតគុំឲ្យផងគ្នាចំណុចគោលគឺអារ៉ាន់ស្មីតចង់ថាអញ្ចឹងបរិយសុស្ដីងុតថងសំណុំពរមុនបន់ចូលឆ្នាំខ្មែរទៅរៀបចំវិធីដើម្បីឲ្យកូនសិស្សបានជួបតបផងអរគុណចាំមើលខ្ញុំយកចំណុចចាំខ្ញុំអានហើយចាំខ្ញុំយកពិចារណាជាងខ្ញុំអត់បានឆ្លើយតបទេអរគុណទាំងបងប្អូនមិត្តភក្តិទាំងអស់គ្នាពីព្រោះខ្ញុំអត់បានឆ្លើយតបទៅយើងនេះຕົកហើយចាំខ្ញុំមើលខមមិនយើងហើយចាំខ្ញុំឆ្លើយតបឥឡូវនេះខ្ញុំពងបតិមកកង់មកកង់ដើម្បីឲ្យគូក្បាលយើងចាប់ចំចាំអញ្ចឹងវាមានប្រមាណចំណុចធំហ្នឹងដើម្បីខ្លីជាខ្លីមានន័យថានិយាយជាខ្លីអាដាមស្មីតចង់ថាប្រជាជាតិមួយមួយកោះផលិតផលរៀងខ្លួនហើយយកមកចិញ្ចឹមប្រជាជាតិរៀងខ្លួនចង់ថាចឹងហើយយកមកចិញ្ចឹមហើយកោះបានយកមកចិញ្ចឹមជាប្រចាំឆ្នាំហើយបើចិញ្ចឹមអត់គ្រប់អញ្ចឹងដឹកពីផលិតផលពីប្រជាជាតិដទៃទៀតពលប្រជាជាតិដទៃទៀតគេមានកោះផលិតផលរបស់គេនឹងខ្លួនយកមកចិញ្ចឹមប្រជាជាតិរបស់គេដែរហើយយើងដោះដូរគ្នាចង់ថាអញ្ចឹងបើសិនជាយើងហើយសួរថាដឹកទៅដល់ទៅដឹកយកមកហ្មងគេឲ្យដឹកយកមកដែរទៅដឹកស្រួលមែនគេខិតខំធ្វើពលកម្មរបស់ប្រជាជាតិគេអត់ទេយើងដូរផលិតផលគ្នាប៉ុន្តែឥឡូវគេអត់ទៅជាដូរផលិតផលគេយកលុយទៅដូរវិញចង់និយាយថាអញ្ចឹងគឺមូលនិធិអញ្ចឹងចំណុចគោលមួយទៀតអាដាមស្មីតចង់និយាយថាប្រជាជាតិមួយមួយបង្កើតមូលនិធិបង្កើតលុយដើម្បីប្រើមនុស្សក្នុងប្រជាជាតិប្រើពលកម្មរបស់ប្រជាជាតិខ្លួនហើយទៅកោះសេដ្ឋកិច្ចនឹងឡើងដើម្បីយកមកផ្គត់ផ្គង់ឲ្យប្រជាជាតិរៀងខ្លួនអញ្ចឹងក៏វាកើតជាកំណើតលុយកំណើតលុយខ្មែរក៏មានលុយចិនក៏មានលុយយួនក៏មានលុយអាមេរិកក៏មានលុយជប៉ុនរុស្ស៊ីគ្រប់ប្រទេសមានលុយដើម្បីបង្កើតលុយបង្កើតមូលនិធិនឹងទៅប្រើមនុស្សក្នុងប្រជាជាតិខ្លួនរៀងខ្លួននឹងហើយឲ្យប្រជាជាតិក្នុងរៀងខ្លួននឹងគោះទំនិញពីផែនដីឡើងចង់និយាយចឹងហើយគោះរងងាប់អី
សុកសុកលំមោះអីទៅនាំនេះកោះគឺកោះគឺដើម្បីយកតំណែងទាំងអស់ហ្នឹងយកមកផ្គត់ផ្គង់ប្រជាជាតិរៀងខ្លួនព្រោះប្រជាជាតិរៀងខ្លួនទៅហូបបរិភោគតំណែងទាំងអស់ហ្នឹងហើយយើងធ្វើផែនការជាសរុបគឺជាប្រចាំឆ្នាំចង់និយាយចឹងហើយអាហ្នឹងបើយើង convert មកជាគ្រួសាររាប់លានគ្រួសារក៏ដូចគ្នាអញ្ចឹងដែរបើយើង convert វាមកជាក្រុមហ៊ុនរាប់លានក្រុមហ៊ុនក៏វាអញ្ចឹងដូចគ្នាហើយបើ convert វាទៅជារដ្ឋគឺរដ្ឋក៏ដូចគ្នាអត់ខុសគ្នាណប៉ុន្តែមើលឲ្យជ្រៅមើលមកព្រះគឺជាប្រទេសនគររដ្ឋមើលឲ្យជ្រៅគឺជាក្រុមហ៊ុនយក្សមួយដែលមានអ្នកកាន់រដ្ឋគឺជាថៅកែរដ្ឋឬយើងហៅម្ចាស់ផែនដីប៉ុន្តែគេម៉ាក់គេច្បាប់លៀបក្រែងផាត់មកសៅឲ្យច្បាប់ឲ្យបំផ្លែងឲ្យយើងពិបាកយល់ហើយឈ្មោះហើយអីទៅពិបាកយល់ប៉ុន្តែរដ្ឋគឺជាក្រុមហ៊ុនយក្សមួយចាំថាអញ្ចឹងអញ្ចឹងក៏យើង convert វាឥឡូវអាហ្នឹងចំណុច Adam Smith ចាំថាអញ្ចឹងឥឡូវយើងអាហ្នឹងសង្ខេបទេគាត់ណាចម្ពោះចំណុចហ្នឹងមានរឿងច្រើនណាឥឡូវសង្ខេបលើអាសង្ខេបនឹងទៀតសួស្តីកូនអន្ត្រីទូចលៀងហួរផលិតផលសរុបដែលកើតចេញពីពលកម្មប្រចាំឆ្នាំផ្គត់ផ្គង់បម្រាស់ប្រចាំឆ្នាំអាដាមស្មីតសង្ខេបលើអាសង្ខេបនឹងទៀតអានមិញសេចក្តីសង្ខេបមកចំណុចឥឡូវចេញពីអាសង្ខេបហ្នឹងវាមានអាមកកូនសង្ខេបបង្រួមអាហ្នឹងទៀតនៅសល់ប៉ុន្មានមកបន្ទាប់គឺទី1ពលកម្មប្រចាំឆ្នាំអូផលិតផលប្រចាំឆ្នាំហើយអាផលិតផលប្រចាំឆ្នាំហ្នឹងវាទៅផ្គត់ផ្គង់ឲ្យបម្រាស់ប្រចាំឆ្នាំចំនិយាយចឹងអញ្ចឹងខ្ញុំសម្រាប់ឲ្យសួរស្ដាប់យើងល្មមយកគំនិតគោលច្រកក្នុងខួរក្បាលបានហើយអញ្ចឹងយើងចង់ធ្វើឲ្យខួររះចេញជាពលឺឡើងប្រជាជាតិមួយមួយយើងដូចទីកម្ពុជាមិនមានដីមកផ្ទាំងធំគឺមកកម្ពុជាហ្នឹងហើយមិនមានមនុស្សនៅលើដីហ្នឹងហើយមនុស្សទាំងអស់ហ្នឹងមិនត្រូវការរស់ត្រូវការរស់គឺត្រូវការហូបហើយមិនត្រូវការទំនិញប្រើប្រាស់ទាំងសម្លៀកបំពាក់អ្នកណាអត់ខោអាវបានស្រាប់ពេញខ្នល់ពេញកម្ពុជានឹងស្រាប់មិនកើតអញ្ចឹងអត់ហូបងាប់អត់ខោអាវវាមិនងាប់ទេប៉ុន្តែវាខ្មាស់គេវាអាក្រក់អញ្ចឹងគិនពីសពថៃបាងកកសុស្ដីអញ្ចឹងប្រជាជាតិមួយប្រព្រឹត្តទៅដល់អញ្ចឹងទាំងអស់អញ្ចឹងតំណែងយើងផលិតផលបំបីជា2គឺផលិតផលក្នុងស្រុកនិងផលិតផលក្រៅស្រុកហើយអាផលិតផលហ្នឹងយើងបំបីជា2ទៀតផលិតផលចាំបាច់និងផលិតផលសក់ស្រួលអាផលិតផលចាំបាច់យើងរកមកអាណាអត់បានបាយអត់មិនបានមិនងាប់ត្រីសាច់សាច់អត់មិនបានបលែអត់មិនបានទឹកអត់មិនបានអានឹងនៃសសរីសិតងាប់
អត់ខ្យល់អត់ខ្យល់ដកដង្ហើមក៏ងាប់ដែរប៉ុន្តែអានឹងអាទីទេ free ឲ្យដើរទៅកន្លែងណាមិនបាច់ច្រកខ្យល់ទៅតាមទេមាននៅគ្រប់ទីកន្លែងអានឹងអានឹងយើងអត់និយាយដល់ខ្យល់ទេខ្យល់វាសម្បូរហ៎តែអាទីទេប្រកបឲ្យផែនដីមួយប្រកបនៅស្បៀងសម្រាប់ហូបយើងអត់តន់លំអិតអានឹងអានឹងចាំបាច់របស់ចាំបាច់ប៉ុន្តែចាំបាច់ស្អីទៀតខោអាវមានរបស់សុខស្រួលទេចាំបាច់អត់អត់បានទេអានឹងហ៎របស់អីទៀតទៀះទៀះមានទៀះយើងអត់វាអត់ងាប់ប៉ុន្តែអត់វាអត់បានដែរអានឹងយើងហៅថាដាក់ចាំបាច់ដែរហ៊ុនលៀងបាទអឺអូដឹកគុណសុស្ដីអរគុណអញ្ចឹងវាមានស្អីទៀតខ្ញុំចានឆ្នាំងអានឹងដាំបាយនឹងដាំបាយនឹងអីដាំបាយនឹងអធាញាហាងសុជាតិសុស្ដីដាំបាយនឹងយកចានយកអីដាំមិនត្រូវការឆ្នាំងចានវាយកដៃដួសដួសបាយដួសសឡវាអត់កើទេអានឹងអអរគុណពូឆនអញ្ចឹងរបស់ចាំមិនខ្ញុំរាប់តែប៉ុណ្្នឹងចុះខ្ញុំមានស្អីខ្លះទៀតយើងជួយគិតទៅនឹកគ្នាអាណាដែលជីវិតខ្វះវាអត់បានណាហោអឺរបស់ផ្សេងផ្សេងទៀតអត់អត់បានតែវា necessary convenient ធ្វើឲ្យជីវិតសុខស្រួលដូចឡានយើងអាចអត់វាបានប៉ុន្តែខ្លះយើងបើកក្រុមហ៊ុនខ្លះខ្វះឡានអត់បានដែរចាំបាច់ប៉ុន្តែបើសម្រាប់ឡានទេសចរជីកដើរលេងប្រៃប្រពន្ធហ្នឹងអានឹងវារបស់សុខស្រួលហើយខ្នើយពុកអឺក៏សុខស្រួលព្រោះយើងអត់ខ្នើយពុកអត់គ្រាក៏បានដែរអត់អឺពីព្រោះអ្នកប្រាជ្ញខ្លះមហាសេដ្ឋីខ្លះមានជីវិតដែកតាមចៅខ្នល់ដែកតាមក្រុមស្ពានហ្នឹងអ្នកខ្លះដែកក្នុងវត្តអ្នកខ្លះដែកតាមសាយ៉ាប់ផ្ទះគេហ្នឹងអឺវាមានមកកណោខ្លះដែកកោមតាមឈើកម្មកោឯហ្មងប៉ុន្តែនឹងរបស់សុខស្រួលចឹងយើងបែងចែកទៅរបស់ណាសុខស្រួលរបស់ណាដែលចាំបាច់ប៉ុនជីវិតវាត្រូវការទាំងពីរបើមានទេនៅវាត្រូវការទាំងអារបស់អឺហូបចុកអូចាំបាច់អត់វាងាប់អាខ្លះអត់វាមិនងាប់ទេតែវាអត់វាមិនបានដូចខ្ញុំថាខោអាវស្បែកខោអាវចឹងស្បែកជើងចឹងអូខោអាវនឹងអត់វាមិនបាននេះចាំឆ្នាំងផ្ទះចឹងវាមិនងាប់តែអត់វាមិនបានចឹងនិយាយទំនិញពេញភ្នំពេញពេញកម្ពុជាស្តុកស្តុកភ្នំពេញស្តុកកម្ពុជាកោះយកមកដាក់ក្នុងស្តុកភ្នំពេញកម្ពុជាចែកនេះហូបចែកនេះប្រាក់ហើយយើងរស់ក្នុងមួយឆ្នាំមួយឆ្នាំដោយទំនិញទាំងអស់ហ្នឹងអឺ one coin system ចឹងយើងអឺខ្មែរក៏កោះអញ្ចឹងយួនក៏កោះអញ្ចឹងចិនក៏កោះអញ្ចឹងអាមេរិកក៏កោះអញ្ចឹងហើយកោះហ្នឹងយើងប្រើរាល់ថ្ងៃព្រោះហូបរាល់ថ្ងៃបើមិនហូបរាល់ថ្ងៃវាងាប់អឺប្រើក៏រាល់ថ្ងៃរាល់ខែរាល់អឺឆោមាសរាល់ត្រីមាសរាល់ត្រីមាសរាល់ឆោមាសរាល់ឆ្នាំហើយអញ្ចឹងយើងបូកសរុបផលិតផលសរុបតើមួយឆ្នាំកោះបានមកទ្រទ្រង់ជីវិតមួយប្រជាជាតិនឹងបានអត់ចាំនិយាយចាំបើត្រោតត្រង់មួយជាប្រជាជាតិទាំងមូលនឹងបានគឺយើងរស់យើងមានរបស់ហូបមួយប្រទេសទាំងអស់គ្នាហើយយើងមានរបស់ប្រើប្រាស់មួយប្រទេសទាំងអស់គ្នា
ចង់និយាយចឹងយើងរស់តែបើយើងកោះអត់បាននេះយើងស្លាប់តែបើយើងកោះបានតិចតិចគឺយើងបានផលិតផលតិចតិចយកមកប្រកួតគុំគ្នាក៏យើងរស់អត់សូវបានបបោដែររីកបរាសុស្ដីអានឹងមួយទីតែបើយើងកោះបានគ្រប់គឺយើងរស់មកគ្រប់តែបើយើងកោះបានបបោច្រើនហូហៀយើងសង្គមមនុស្សយើងកាន់តែបបោហូហៀទៅជាដូរសង្គមទៅជាសង្គមហូហៀដែលមានដែលមនុស្សក្នុងរដ្ឋនឹងមានរបស់ប្រើប្រាស់គ្រប់គ្រាន់ហូហៀមានការហូបចុកហូហៀហើយឆេនសង្គមនឹងទៅសង្គមទេវតាព្រះរាជាណាចក្រឋានសួគ៌អីចឹងចង់ថាអញ្ចឹងហើយបើយើងប្រើហូបអត់អស់ប្រើអសល់គឺយើងដឹកយកទៅចែកមនុស្សលោកក្នុងប្រជាជាតិដតីដតីទៀតដើម្បីចែកគេហូបផងចែកគេប្រើផងហើយយើងកើបលុយចូលមកក្នុងប្រជាជាតិខ្លួនហើយទៅជាព្រះប្រជាជាតិថត់ទលុចលុចព្រះរាជាណាចក្រទលុចលុចអរគុណវ៉ាន់ខွញអញ្ចឹងប្រជាជាតិមួយសឹកតែប្រព្រឹត្តទៅអញ្ចឹងរហូតនេះគឺជាទ្រឹស្ដីអាដាមស្មីតប៉ុន្តែយើងមើលសង្គមជាក់ស្ដែងវាប្រព្រឹត្តអញ្ចឹងហ្នឹងគឺវាអញ្ចឹងចឹងបានប្រជាជាតិមួយមួយខិតខំប្រើពលកម្មរបស់ប្រជាជាតិខ្លួនដើម្បីកោះផែនដីរបស់ប្រជាជាតិខ្លួនយកមកគត់គង់បំរើបំរាស់របស់ប្រជាជាតិខ្លួនឯងខ្លួនហើយយើងធ្វើផលិតផលប្រចាំឆ្នាំសរុបប្រចាំឆ្នាំសរុបតើកោះបានគ្រប់អត់កោះខ្វះកោះគ្រប់កោះលើសហើយមួយឆ្នាំយើងធ្វើបូកសរុបម្ដងព្រោះយើងបើយើងកោះមួយថ្ងៃហូបមួយថ្ងៃអញ្ចឹងយើងធ្វើប្រចាំថ្ងៃអញ្ចឹងជឿស្អីវាអត់បាននោះវាមិនងក់អញ្ចឹងយើងត្រូវធ្វើផែនការអត់មានកោះថ្ងៃហ្នឹងហូបថ្ងៃហ្នឹងស្អីទៅកោះទៀតហើយហូបទៀតហើយខាងស្អីទៅកោះទៀតហូបទៀតជួខាងស្អីទៀតឈឺកោះអត់បានវាមានរឿងកើតឡើងអញ្ចឹងវាមានរឿងស្មុគស្មាញច្រើនច្រើនណាទីនេះគាត់ចង់និយាយថាទៅកោះប្រចាំឆ្នាំធ្វើផែនការប្រចាំឆ្នាំដើម្បីទ្រទ្រង់ជីវិតមួយប្រជាជាតិនឹងមួយពុះសាសនឹងឲ្យរស់ជាប្រចាំឆ្នាំហើយធ្វើផែនការប្រចាំឆ្នាំទៀតហើយផែនការប្រចាំឆ្នាំទៀតហើយពុះសាសនឹងចេះតែប្រព្រឹត្តទៅជាអចិន្ត្រៃយ៍ហើយណាយើងកោះយកមកអត់គ្រប់ហូបអត់គ្រប់ទៅដឹកយកមកពីប្រជាជាតិដទៃទៀតបង្កើតនឹងការដោះដូរហើយការដោះដូរជាអត់ផុតទេគិលមេសាសុស្ដីអញ្ចឹងខ្ញុំសរុបមកគឺចង់ថាអញ្ចឹងប្រជាជាតិទាំងឡាយវាប្រព្រឹត្តទៅអញ្ចឹងហើយនៅសល់មួយចំណុចទៀតគឺបោះពុំលុយឥឡូវយើងអត់និយាយរឿងលុយទេយើងនិយាយនេះសិនជាក់ស្ដែងខ្មែរមានដឹកមកពីក្រៅហ៎មានស៊ីម៉ង់ភីចានពេញព្រំពេញដឹកមកពីក្រៅហ៎អដៃក្រូហ្វីប្រូអត់អេអត់នៅធ្វើក្នុងស្រុកទេក្រូលធ្វើដឹកមកពីក្រៅអញ្ចឹងភ្នំពេញទាំងមូលភាគច្រើនយើងដឹកមកពីក្រៅហើយយកមកគុតគង់របស់ប្រជាជាតិហ្នឹងអាហ្នឹងមួយឧទាហរណ៍លើគ្រឿងហូបចុកអូឆ្នាំពេទ្យម្ដងយើងផលិតបានណាអត់ទេគឺទៅដឹកពីប្រជាជាតិដល់តែយកមកគុតគង់ហោឡានម៉ូតូកកពេញខ្នល់ពេញឡើងស្ទះបឹកឡើងស្ទះលងងេកឡើងស្ទះ
ថ្ងៃត្រង់ស្ទះកកពេញពេញហ្នឹងឡានម៉ូតូហ្នឹងទៅដឹកមកពីណាដឹកពីប្រជាជាតិដតីអាហ្នឹងឧទាហរណ៍អឺសួស្ដីឆងពេជ្ររឿនអឺបូរាណារាអូខេអញ្ចឹងអឺកុំព្យូទ័រទូរស័ព្ទដឹកពីប្រជាជាតិក្រៅសាំងអត់សាំងអាលុំទីក្រុងទាំងមូលគឺអាលុំចង់និយាយអាលុំម៉ាស៊ីនសេដ្ឋកិច្ចអញ្ចឹងទៅដឹកសាំងពីក្រៅមកក្រៅពីនឹងអឺកណាត់សាក់មិនដឹកមកពីក្រៅមកបំស្រាក់ពេញពេញពេញកម្ពុជាទៅជាព្រះរាជាណាចក្រណនលកោឡើយនោះអញ្ចឹងអញ្ចឹងសួស្ដីអសំអសុភ័ក្រអអូខេបាយខ្ញុំជិត10ឆ្នាំអូខេខ្ញុំសុខអរគុណបងអញ្ចឹងអអញ្ចឹងអចរណាត្រាក់ទ័រអាអិចអេស្កាវ៉ាទ័របើកលីជុំវិញក្តាស់អយើងចូលពេញអ៊ីអនោះឈរសលឹងមើលទៅសតតែទំនិញដឹកមកវិញមានសតតែភីកច្រើនចង់និយាយអញ្ចឹងសុស្ដីវាសនាស្រីមុំអូខេអញ្ចឹងមានន័យថាប្រជាជាតិមួយនេះដឹកពីប្រជាជាតិដតីយកមកគុតគង់ប្រជាជាតិរបស់ខ្លួនដើម្បីឲ្យប្រជាជាតិរបស់ខ្លួនរស់ទៅក្នុងមួយឆ្នាំទៅមួយឆ្នាំឲ្យពូជសាសន៍មួយប្រព្រឹត្តទៅមានជីវិតជាអចិន្ត្រៃយ៍រហូតអានេះគឺវាអញ្ចឹងអហើយយើងធ្វើអីបានខ្លះយើងដឹកទៅឲ្យគេវិញយើងធ្វើបានអីបានខ្លះដូចជាស្រូវអង្ករពោតសណ្ដែកអីចឹងទៅកៅស៊ូអីចឹងទៅអញ្ចឹងយើងអ្វីដែលយើងប្រជាជាតិមួយប្រើពលកម្មរបស់ប្រជាជាតិខ្លួនដើម្បីកោះបានយកមកចិញ្ចឹមគ្នាអាណាយើងអត់ត្រូវការឬយើងចិញ្ចឹមហើយវាសល់យើងដឹកទៅឲ្យប្រជាជាតិដទៃមានឲ្យទៅទេហ្វ្រីហ្វ្រីយកលុយមកវិញហើយប្រជាជាតិដតីយើងក៏ដឹកមកវិញមែនគេឲ្យដឹកមកហ្វ្រីហ្វ្រីគឺគេយករបស់យើងទៅផលិតផលរបស់យើងទៅដូរគ្នាប៉ុន្តែដូរគេអត់ដូរតាមត្រង់អញ្ចឹងដូរដោយបង្កើតវត្ថុមួយយ៉ាងគឺលុយដោះដូរអញ្ចឹងការចាប់កំណើតរបស់លុយមួយទី2គឺនិយាយអំពីលុយក្រៅពីរឿងពាណិជ្ជកម្មអន្តរជាតិការដោះដូរលុយដោះដូរទំនិញរវាងប្រជាជាតិមួយមួយលុយគឺផលិតឡើងដើម្បីប្រើមនុស្សមនគរឲ្យលុយប្រើមនុស្សទៅកោះផែនដីរបស់នគរមួយមួយចេញជាទំនិញសពបែបយ៉ាងអញ្ចឹងបានជាមានការបង្កើតលុយជារួមគឺអញ្ចឹងអញ្ចឹងអាហ្នឹងឯងដែលអាដាមស្មីតថាមូលិធិហ្នឹងបង្កើតឡើងដើម្បីគោលបំណងសេដ្ឋកិច្ចអញ្ចឹងអឺសរុបសេចក្តីមកខ្ញុំនិយាយតែប៉ុណ្្នឹងគឺសង្ខេបឲ្យយើងចាំថាប្រជាជាតិមួយមួយមានផែនដីរៀងខ្លួនប្រជាជាតិមួយមួយមានមនុស្សរៀងខ្លួនហើយប្រជាជាតិមួយមួយហ្នឹងប្រើមនុស្សរៀងខ្លួនហ្នឹងកោះផែនដីរៀងខ្លួនយកមកចិញ្ចឹមគ្នារៀងខ្លួនហើយយកមកចិញ្ចឹមគ្នារៀងខ្លួនបើកោះទៅអត់គ្រប់ខ្វះទំនិញខ្លះទៅដឹកពីប្រជាជាតិដទៃទៀតដោះដូរគ្នាបង្កើតឡើងនេះគឺជាសេដ្ឋកិច្ចក្នុងស្រុកនិងសេដ្ឋកិច្ចអន្តរជាតិពាណិជ្ជកម្មជាតិពាណិជ្ជកម្មអន្តរជាតិ
ដោះដូរគ្នាហើយមនុស្សក្នុងប្រជាជាតិមួយមួយគ្រប់ប្រជាជាតិមួយមួយចេះរស់ពីមួយឆ្នាំទៅមួយឆ្នាំទៅមួយឆ្នាំសាច់រឿងចង់និយាយចឹងហើយគឺបោះដើម្បីឲ្យមនុស្សទៅកោះសេដ្ឋកិច្ចគឺគេអត់ប្រើត្បូងចបដូចខ្មែរក្រហមវាយទម្លាក់ដៅប្រមាណលៀនដេញមនុស្សទៅកោះហេចប់ថ្ងៃហ្នឹងគេប្រើត្បូងលុយគឺបោះពុំតលុយទៅបាច់លុយមកមនុស្សមកប្រទេសទៅធ្វើការដើម្បីលុយទៅកោះសេដ្ឋកិច្ច The power of លុយអំណាចរបស់លុយនឹងដេញមនុស្សមកប្រទេសឲ្យទៅកោះសេដ្ឋកិច្ចចំទីបំផុតយើងបានសេដ្ឋកិច្ចឡើងបានទំនិញឡើងយកមកចែកគ្នាហូបរស់ប្រជាជាតិមួយរស់បន្តចេះបន្តពីមួយឆ្នាំទៅមួយឆ្នាំទៅរាប់រយឆ្នាំពាន់ម៉ឺនលានឆ្នាំហើយគ្រប់ប្រជាជាតិសិតតែប្រព្រឹត្តទៅអញ្ចឹងរហូតហើយប្រជាជាតិក្រនឹងមានអាស័យកោះបានច្រើនអញ្ចឹងមានប្រជាជាតិកោះបានច្រើនដូចចិនដូចជប៉ុនដូចអាមេរិកមានប្រជាជាតិដូចកូរ៉េខាងត្បូងដូចរុស្ស៊ីអីចឹងមានប្រជាជាតិកោះបានតិចតិចដូចជាប្រជាជាតិនៅអាស៊ីអាហ្វ្រិកអាមេរិកខាងត្បូងខ្លះអិចសិតត្រាអញ្ចឹងរីឯយើង convert រឿងហ្នឹងអញ្ចឹងពេលបង្កើតជាប្រជាជាតិមាននិងក្ររីឯយើង convert រឿងហ្នឹងមកជាគ្រួសារវិញគ្រួសារកោះបានច្រើនគ្រួសារនឹងទៅមានគ្រួសារកោះបានតិចគ្រួសារនឹងទៅក្រក្រុមហ៊ុនក៏ជានៅក្រុមហ៊ុនកោះបានតិចក្រុមហ៊ុននឹងក្រក្រុមហ៊ុននឹងកោះបានច្រើនក្រុមហ៊ុននឹងមានអញ្ចឹងខ្ញុំសរុបសេចក្តីមកប៉ុណ្ណឹងហើយរឿងប្រជាជាតិខ្លះនៅជាប្រជាជាតិក្រដោយសារកោះបានតិចប្រជាជាតិខ្លះទៅជាប្រជាជាតិធាត់ទៅលុចលុចព្រះរាជាណាចក្រទៅលុចលុចដូចជាព្រះរាជាណាចក្រជប៉ុនព្រះរាជាណាចក្រអង់គ្លេសសាធារណរដ្ឋអាមេរិកាំងសាធារណរដ្ឋអាល្លឺម៉ង់ប្រជាជាតិដែលកោះបានច្រើនច្រើនទៅប្រជាជាតិទៅលុចលុចទៅរីឯប្រជាជាតិពេញផែនដីដែលនៅក្រក្រមកពីកោះបានតិចតិចកោះបានតិចលុយបានតិចក្រដែរទៅសរុបមកអញ្ចឹងដោយសារតែខ្ញុំទៅថតទៀតចូលមកមួយថតហើយឥឡូវតាមកាលពីមកមួយថតឥឡូវតន់ហូបបាយផងអញ្ចឹងសូមបញ្ចប់ប៉ុណ្្នឹងសិនបាយបាយទាំងអស់គ្នាបាយបាយដុកទ័រសំហេងអុកញ៉ាអរគុណ